ានកំពុងតែសំលៀងកែងដូចគ្នាដែរគេថាតាអាយ៉ាអូយទាត់ចេញបាទឆ្វេងសំភួរកែងបុកកណ្ដុតមួយទៀតទាត់ចេញបាទរបស់អៀនអៀនកាប់កែងបែកដូចគ្នាអូយបែកគ្នាសំភួរមួយទៀតហើយអៀនជង្គង់អៀន2-3ស្ទួនស្ទួនសំភួរចាប់កាច់មកពីមុខម្ដងបែកអើបែកតិចបាត់ហើយអូយបាទប្រាប់តាពេតលវលលវលឲ្យឲ្យទៅអោបបាទជួបប្រាប់ហើយថាលោកគ្រូពេតអត់មានធ្វើការអីតឯងឡើងរកចន្លោះព្រោះថាមើលតែរៀងខ្ពួនអីនេះទាត់ចេញលើមួយទៀតចាក់ផុតបាត់ទៅហើយអូយបាទស្រៀវចំនួនទាត់ចូលកកអូយបាទបបាញ់មិញហូបថៃមួយហើយត្រៀមត្រៀមប្រុងព្រៀបប្រក្តីប្រដាល់គុនខ្មែរគូទី6ដែលជាគូអន្តរជាតិកម្ពុជាអាមេរិកទឹកទី1រ៉ោន1បាទទឹកទី1ការប្រកួតគុនខ្មែរ3ទឹកបាទវិញកីឡាករនៃប្រទេសជាតិកម្ពុជាបច្ចុប្បន្នកីឡាករជូអូបាទអន្តនូរំលងភ្នំແນ່ບາອຽດນີ້ຄືມັນແມ່ນດຳລົງມູລເດບາດຳລົງຊຸງນີ້ຍະຈະລັດຈັ່ງບາສົມພໍກະປົງແຕ່ສຳລັງຮອກຫຼາຍຕອດຈັ່ງປີອຽດອູ້ບາຫມູ່ຈື່ງນີ້ຂອງສົມພໍປິດພັດບັດປີບາບໍກໍຄິວອຽດບາແຕ່ຕອດກາມຕອດກາມຕອດສອງໄວ້ຂອງສົມພໍໂດຍກະນີ້បាទកីឡាករអឺរ៉ុបបាទប្រកួត30-40ដងចាត់ទុកថាខ្លាំងបាទឧទាហរណ៍តែគេគឺមិនងាយបានឡើងទេបាទគេវឹកហាត់រាល់ថ្ងៃបាទតាត់ក្រោមបាទពីសំភ័រសំភ័រកំពុងតែសម្លឹងសម្លក់សម្លឹងសម្លក់តាត់ចេញពីអៀនសំភ័រឆាក់ផុតសំភ័រវ៉ៃស្លាមតែជ្វេងទាត់កាត់ស្នាមមួយទៀតមិនចូលយ៉ាច្រត់បាទអៀនតែតែទាត់ជ្វេងវ៉ៃជ្វេងបាទធាក់ច្រត់កាប់ជើងក្រៅមួយរបស់លីនសំភ័រទាត់ចេញឆ្វេងទាត់សងវិញរបស់សំភ័រដូចគ្នាវាយចេញទាត់មករបស់អៀនឆ្វេងបាទរត់ដងសំភ័រគឺវាយ65បាទលើកនេះបាទសាប៉ាជាមួយជាមួយស្រួច67នេះធាក់ច្រត់មួយបាទសំភ័រមិនយឺតទេបាទតាបញ្ញាបាទកាក់បាត់សំភ័រអាយ៉ាចូលដៃឆ្វេងរបស់អៀនទាត់ចេញឆ្វេងបាទពីកីឡាករមកគូគីអៀនទាត់ជើងក្រោមរបស់សំភ័រសំភ័រកំពុងតែសម្លឹងរកចន្លោះព្រោះថាមើលតែរៀងខ្ពួនអីនេះទាត់ចេញលើមួយទៀតចាក់ផុតបាត់ទៅហើយអូយបាទស្រៀវជំនួសមែនដែរសំភ័រកាប់ជើងក្រោមអៀនធាក់ផ្ដាច់ទាត់ចេញបាទឆ្វេងទាត់ចូលកកអូយបាទបកចូលអូយ3បាទរាប់មួយសិនដើម្បីយកចំហ6 8បាទអូបន្តការប្រកួត continue កែងបុកកណូត
សំភ័រកាប់បកឯទៀតបៃចេញចូលចាប់ចាក់ជង្គង់របស់សំភ័របាទច្រែងច្រែងចប់ទឹកទី1គូទី6ដែលជាគូអន្តរជាតិកម្ពុជាអាមេរិកទឹកទី2 Round 2បាទទឹកទី2កម្ពុជាអាមេរិកគូមិត្តភាពតាត់ចេញមកមួយពីអៀនអៀនតេះដៃស្ដាំសំភ័របាគៀងសំភ័រតាត់ជើងក្រោមអៀនវាយឆ្វេងបាទអៀនដើរចូលមកសំភ័រកាប់ជើងក្រោមកាប់ជើងក្រោមតាត់ចេញមួយណែណែបត់កែងមួយបោះជង្គង់មួយទៀតរបស់អេលីតសំភ័របាទច្រែងជាប់កន្លែងនេះច្រែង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 បោះមកជង្គង់របស់អេលីតសំភ័រជង្គង់របស់អៀនជង្គង់របស់សំភ័រជង្គង់របស់អៀនជង្គង់សំភ័រជង្គង់របស់អៀនតែចាក់ចាក់ដូចគ្នាសង្ស័យឈាមឆ្លលឡើងហើយពេតបានការងារធ្វើឡើងហើយណែលោកកញ្ញាកដាលគុននីម៉ាញែកបំបែកជង្គង់របស់លីសំបួរជង្គង់របស់អៀនជង្គង់របស់អៀនជង្គង់អៀន2 3ស្ទួនស្ទួនសំភ័រចាប់កាច់មកពីមុខម្ដងបែកយោបែកតិចបាត់ហើយបាទប្រាប់តាពេតលវលលវលឡាយឲ្យទៅអោបបាទជោបប្រាប់ហើយថាលោកគូពេតអត់មានធ្វើការអីតឯងបាទអូយបាយធំបាទអៀនគាត់តស៊ូដែរប៉ុន្តែកែងរបស់អេលីតសំភ័រឆក់លឿនមែនទែនបន្តការប្រកួត continue បាទចូលការប្រកួតជាបន្តទៀតចូលដៃរបស់អៀនវិញម្ដងបោះជង្គង់សំភ័រច្រែងច្រែងបោះជង្គង់មួយបាទលោកអញ្ញាកដាលបាទញែកបំបែកបាទប៉ាំងឡើងចង្ហោតែម្ដងអាយ៉ាអៀនកំពុងតែសម្លៀកកែងដូចគ្នាដែរគេថាដែរអាយ៉ាអូយទាត់ចេញបាទឆ្វេងសំភ័រកែងបុកកណ្ដុតមួយទៀតតាត់ចេញបាទរបស់អៀនអៀនកាប់កែងបែកដូចគ្នាបែកតែបែកគ្នាសំភ័រមួយទៀតហើយអូយអ្នកកំពុងចាំសំមួយទេបងណែតាបែកអីតាឯងបាក់បែកអស់គ្នាអីយ៉ូយលោកគ្រូប៉ែតមិនដែរបាទលវលបាទមួយថ្ងាស់មួយជាប់គៀនភ្នែកអត់អីទេបាទអូបាទនេះបាទសង្ស័យណាបាទចាំមើលលោកគ្រូពេទ្យជាអ្នកសម្រេចសិនចាប់ទឹកល្មមទឹកទី2 and of បាទពិតជាសោកស្ដាយសម្រាប់អេលីតសំភ័របាទល្អណាស់បាននេះហើយបាទអូយអៀនក៏ល្អអេលីតសំភ័រក៏ល្អអរគុណច្រើនបាទអូយបាញ់ធំធំដូចគ្នា
បាទទស្សនិកជនមើលកន្លែងនេះសិនលោករីគីនេះឆាបមកកែងរបស់អៀនកន្លែងនេះបាទអូយបាទលោកគូពេតទៅមុនហ្មងគូពេតលោកគូបាទលោកគូពេតមកអូមកកែងនេះកន្លែងនេះកន្លែងដែលធ្វើឲ្យសម្ភ័កបែកនេះឆាបមកភឹបពឹកចូលអូបែកល្មមបាទណែនេះនេះនេះបាទកន្លែងនេះនៅស្អាតទស្សនិកជនផងនេះបាទមកកែងនេះអូហូយបាទតាមពិតបើយើងមើលពីការបែកសម្រាប់អ្នកទាំងពីរណាអៀនគឺធំជាងជ្រៅជាងបាទបាទធំជាងហើយជ្រៅជាងទៀតក៏ប៉ុន្តែបែកពីលើសំភ័កគឺគៀនភ្នែកបាទអាចប៉ះពាល់ដល់ភ្នែកអៀនគាត់បែកមិនចំកន្លែងដែលគ្រោះថ្នាក់ទេបាទចំកន្លែងឈឺទេបាទចំកន្លែងឈឺប៉ុន្តែអត់ចំកន្លែងដែលគ្រោះថ្នាក់ប៉ុន្តែឥឡូវនេះយ៉ាងណាក៏សោកស្ដាយសម្រាប់សំភ័កអឺបាទចាំបន្តិចសិនបាទអូបាទឈាមកែងទៀតទស្សនិកជនហ្នឹងបាទសុំរូបភាពមួយសិនអូបាទបែកកែងទៀតបាទអ៊ីនគាត់ថាកែងដៃគាត់បែកនេះដោយសារតែគាត់វាយបាទយកកែងហ្នឹងទៅវាយទៅលើមុខរបស់សំភ័កបាទអូខេតោះបាទអញ្ចឹងឥឡូវនេះទស្សនិកជនបាទខ្ញុំបាទក៏សុំផ្ដល់ទូនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបង្គោលឃ្យូអ៊ីនស៊ីសងភីណងទទួលបានជ័យជំនះដោយកីឡាករបង្គោលក្រហមបោះបង់ការប្រកួតនៅក្នុងទឹកទី3